ទោះចេញពីបេះដូងកូនខ្មែរគ្រប់រូបព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយបានកើតឡើងប្រាង្គប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកថ្ងៃទី7ខែកក្កដាឆ្នាំ2008សូមយាងឌួងវិញ្ញាណនៃបុព្វបុរសខ្មែរដែលជាអ្នកសាងប្រាសាទថ្មដ៏ល្បីល្បាញសូមបន្តសន្ធិទ្ធនៅលើដែនសុវណ្ណភូមិនៃកម្ពុជារដ្ឋជារៀងរហូតតទៅបាជាបាជាបានប្រកបដោយបានប្រកបដោយសេចក្តីសុខចម្រើនសុខចម្រើនមេត្តាកម្ពុជារដ្ឋេសន្តិសុខខាងសន្តិសុខខាងបវត្តតោសូមឲ្យប្រទេសកម្ពុជាសូមឲ្យប្រសាទព្រះវិហារបានសុខសន្តិភាពបានសុខសន្តិភាពដើម្បីប្រែคลายដើម្បីប្រែคลายទៅជាបការៈទៅជាបការៈដល់តៃឡើយដល់តៃឡើយសះតៃឡើយសុខបាត់តាខាបាត់តាទៅអត់ស្ដែងផលខែនោះទៅជាបាត់សេចក្តីសោកទៅអត់ស្ដែងសោកទៅសូមឲ្យប្រទេសកម្ពុជាឲ្យប្រទេសកម្ពុជាសូមឲ្យប្រសាទព្រះវិហារសូមឲ្យប្រសាទព្រះវិហារមានអធិបតីភាពមានអធិបតីភាពដើម្បីប្រែคลายដើម្បីប្រែคลายទៅជាបការៈទៅជាបការៈប្រទេសទៀតដែរប្រទេសទៀតដែរសូមឲ្យប្រទេសកម្ពុជាសូមឲ្យប្រសាទព្រះវិហារសូមឲ្យប្រសាទព្រះវិហារបានសុខសន្តិភាពបានសុខសន្តិភាពដើម្បីប្រែคลายដើម្បីប្រែคลายទៅជាបការៈទៅជាបការៈដល់តៃឡើយដល់តៃឡើយទូលីសេតស្វាអាប់សងស្វាអាប់សង The lost in it day que les êtres qui soufflent ne soufflent plus que les êtres qui ont peur n'aient plus peur que les êtres qui ont du chagrin n'en aient plus que la paix règne sur le Cambodge May peace prevail in Cambodia. May all the people be free from hostility. May all the people be free from the enemy. សូមឲ្យជាសាទសូមឲ្យជាសាទបាត់សេចក្តីសុខទៅបាត់សេចក្តីសុខទៅសត្វទាំងឡាយណាសត្វទាំងឡាយណាដែលដល់ហើយដល់ហើយសូមអរគុណ
សម្បត្តិខ្មែរជាសម្បត្តិខ្មែរជាសម្បត្តិខ្មែរថាថេជាកាលនៅថាថេជាកាលនៅកម្ពុជារដ្ឋថេកម្ពុជារដ្ឋថេសន្តិសុខខាងសន្តិសុខខាងបវត្តាតោបវត្តាតោសូមឲ្យប្រទេសកម្ពុជាសូមឲ្យប្រទេសកម្ពុជាថាថេជាកាលនៅថាថេជាកាលនៅសកលៈលោកទេសកលៈលោកទេអរគុណបាទសុខសន្តិភាពបាទសុខសន្តិភាពតែចាស់ចាប់ចោលស្លាប់ដូចគ្នាស្លាប់ដូចគ្នាអភិបាជាអភិបាជាបានប្រកបដោយជាស្លាប់ដូចគ្នាអភិបាជាអភិបាជាបានប្រកបដោយសូមបានប្រកបដោយសេចក្តីសុខចម្រើនសេចក្តីសុខចម្រើនបីមានពៀបីមានពៀវេរៀងគ្នាឡើយវេរៀងគ្នាឡើយកម្ពុជារដ្ឋទេកម្ពុជារដ្ឋទេសន្តិសុខខាងសន្តិសុខខាងវត្តតោវត្តតោសូមឲ្យប្រទេសកម្ពុជាសូមឲ្យប្រទេសកម្ពុជាសូមឲ្យទឹកដីព្រះវិហារសូមឲ្យទឹកដីព្រះវិហារបានសុខស្ងប់បានសុខស្ងប់រាប់រៀងទៅរាប់រៀងទៅសន្តិសុខខាងសន្តិសុខខាងវត្តតោវត្តតោសូមឲ្យសុខសន្តិភាពសូមឲ្យសុខសន្តិភាពកើតមានដល់កើតមានដល់ប្រទេសកម្ពុជាប្រទេសកម្ពុជាកើតដីស្ងប់มันមានឡើយมันមានឡើយគឺទូលីសេត្រូវអាចងអាចង the lost utility ឡាទេកលីសេត្រូវឡាទេឡាមីងយកមកមកងៃនឹងខ្លួនឯងកលីសេត្រូវគីអងពើហើយចេះណាមកវិញយកនៅធ្វើអាចារ្យតូចវាឲ្យយកកលីសេត្រូវគីអងវិសាក្រាសោក្រាน้องណៃភ្លីน้องណៃភ្លីឲ្យយកមកកលីសេត្រូវស្វាអាប់សងស្វាអាប់សង The Lost Unity The Lost Unity កើឡាពេកើឡាពេរែង In Cambodia In the Cambodia កើឡាពេ In the Pe ស្វារែងេស្វារែងេជាឡាកម្ពុជាជាឡាកម្ពុជា May peace May peace prevail prevail In Cambodia In the Cambodia កើសេចក្តីកើតចាស់សេចក្តីកើតចាស់ឈឺស្លាប់ដូចគ្នាឈឺស្លាប់ដូចគ្នាអភិបាជាអភិបាជាសូមបានប្រកបដោយសូមបានប្រកបដោយសេចក្តីសុខចម្រើនសេចក្តីសុខចម្រើនបីមានពៀរបីមានពៀរវេរៀងគ្នាឡើយវេរៀងគ្នាឡើយមេភីសមេភីសសក្តាដល់ត្រង់ដល់ត្រង់មេ all the whole world មេ all the whole world free from free from anomaly anomaly មេ all មេ all being being free from free from the suffering the suffering ធំធំនេះមកណាយើងដើរទៅជាប់ទៅមកណាមកទល់មុខគ្នាហើយអូឥឡូវនៅទល់មុខគ្នាលោកមុនមកវិញណាភ្នំពេញផងខាងទីមានជ័យផងទីមានជ័យអូម៉ាសោអូម៉ាសោអេតអាស៊ីអេតអាស៊ីទៅបាត់ស្នៃសោទៅសូមឲ្យសាត់សូមឲ្យសាត់ទាំងឡាយទាំងឡាយទាំងពួងទាំងពួងបានសុខសន្តិភាពបានសុខសន្តិភាពបីប្រែខ្លាយបីប្រែខ្លាយទៅជាបការៈទៅជាបការៈដតៃទៀតឡើយដតៃទៀតឡើយពេសតាពេសតាអវេរិហន្តោអវេរិហន្តោ
តោសាពេសាតាសាពេសាតាអភិបាជាហន្តោអភិបាជាហន្តោលោកគឺទូលេសេត្រទូលេសស្វាអាប់សង់ស្វាអាប់សង់ de l'hostilité de l'hostilité que les êtres ne souffrent plus que les êtres qui ont peur n'aient plus peur que les êtres qui ont de chagrin vive en paix en paix en harmonie en harmonie que le monde vive avec sans l'hostilité សូមអរសុខសន្តិភាពសូមអរសុខសន្តិភាពកើតមានកើតមានក្នុងប្រទេសកម្ពុជាមានក្នុងសកលលោកទាំងមូលក្នុងសកលលោកទាំងមូលសូមអរប្រទេសកម្ពុជាសូមអរប្រទេសកម្ពុជាសូមអរប្រសាទព្រះវិហារសូមអរប្រសាទព្រះវិហារទឹកដីទឹកដីបានសុខសន្តិភាពបានសុខសន្តិភាពដើម្បីប្រែក្លាយដើម្បីប្រែក្លាយទៅជាបការៈទៅជាបការៈដតីទៀតឡើយដតីទៀតឡើយភេសន្តិណាភេសន្តិបរាំងសុខខាងបរាំងសុខខាងសោកដតីមកអំពីមកអំពីស្ងប់ស្ងប់ពុទ្ធកលៈលោកទេសន្តិសុខខាងបវត្តតោសូមឲ្យលោកទាំងមូលសូមឲ្យលោកទាំងមូលបានសុខសន្តិភាពបានសុខសន្តិភាពកម្ពុជារដ្ឋភេកម្ពុជារដ្ឋភេសន្តិសុខខាងសន្តិសុខខាងបវត្តតោបវត្តតោសូមឲ្យប្រទេសកម្ពុជាសូមឲ្យប្រទេសកម្ពុជាសូមឲ្យទឹកដីព្រះវិហារសូមឲ្យទឹកដីព្រះវិហារបានសុខសន្តិភាពបានសុខសន្តិភាពបីប្រែក្លាយទៅជាបការៈទៅទៀតឡើយមេភីសព្រេវែលនៅកម្ពុជាកើតូលីសេតស្វាអាប់សងThe l'hostilité de les êtres ne souffrent plus que les êtresបមោតតិសុណាខាតាំងសុខាំងកលាំងសុភភាតាំងសុហតិតាំងសុខមោសមោហតោចតយាថាព្រះមច្ឆារីសុបតិយខេនងកាយកម្មង វាចាកម្មង បតិយខេនងបតិយខេនងមនោកម្មង បណៃទីទេបតិយខេនាបតិយខេនានិកតវាបន្តតេបតិយខេនងសัพពេសតតាសុខកាយនឹងផ្លូវចិត្តឡើយផ្លូវចិត្តឡើយសុខ័យអត្តានាំងសុខ័យអត្តានាំងបរិហារន្តុបរិហារន្តុសូមបានប្រកបដោយសូមបានប្រកបដោយសេចក្តីសុខចម្រើនសេចក្តីសុខចម្រើនសូមកំអល់ហើយណាសូមកំអល់ណាដែលដល់ហើយដែលដល់ហើយសេចក្តីសុខសូមឲ្យជាសាខ្ញុំឲ្យជាសាទាំងឡាយណាដែលដល់ហើយដែលដល់ហើយនៅសេចក្តីផិតផ័យនៅសេចក្តីផិតផ័យសូមឲ្យជាសាសូមឲ្យជាសាបាត់សេចក្តីផិតផ័យនោះទៅបាត់សេចក្តីផិតផ័យតែទាំងឡាយណាតែទាំងឡាយណាតែដល់ហើយតែដល់ហើយនៅសេចក្តីសោកmay peace pray well
in Cambodia. In Cambodia. May peace. May peace. Pray well. Pray well. For the whole world. For the whole world. May all. May all. Be in peace. Sok da tay. Sok da tay. Trao ampi. Trao ampi. Sai krai srop. Sai krai srop. Man mien lai. Man mien lai. Kampuchea. Kampuchea. Rat phae sok sanipheap. Rat sok sanipheap. Bai prae khlai. Bai prae khlai. Kau chea pakara. Kau chea pakara. Da tay chea lai. Da tay chea lai. Nom oi. Nom oi. Phop lok chang nuol. Phop lok chang nuol. Tao, tao. Nong sok sanipheap. Everybody, everybody. Que les êtres, que les êtres. Et on de chagrin, on de chagrin. N'en est plus, n'en est plus. Par la pouvoir, par le pouvoir. Du Bouddha, du Bouddha. Par le pouvoir, par le pouvoir. De Dhamma, de Dhamma. Par le pouvoir, par le pouvoir. De Sangha, de Sangha. Que les êtres tous. Of all the Sangha. Of all the Sangha. May peace. May peace. Pray well in Cambodia. Pray well in Cambodia. May peace. May peace. Pray well. Pray well. In the whole world. In the whole world. Natthe Sante. Natthe Sante. Parang Sokhang. Parang Sokhang. Sok Datai. Sok Datai. Krao Ampi. Krao Ampi. Sakdai Srop. Sakdai Srop. Man Mien Lai. Man Mien Lai. Kampuchea Ratthe. Kampuchea Ratthe. Sante Sokhang. Sante Sokhang. Pawat Tato. Pawat Tato. Som Oi Sok Sanipheap. សំរាប់សំរាប់កាមៀនកាមៀនប្រទេសកម្ពុជាប្រទេសកម្ពុជាឆន្ទៈដ៏មោមុតទឹកចិត្តគញ្ជ្រូលសំឡេងអបអរព្រមគ្នាទុកចេញពីបេះដូងកូនខ្មែរគ្រប់គ្រប់រូបព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយបានកើតឡើងប្រាង្គប្រាសាទព្រះវិហារត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកថ្ងៃទី7ខែកក្កដាឆ្នាំ2008សូមយាងដួងវិញ្ញាណនៃបុព្វបុរសខ្មែរដែលជាអ្នកសាងប្រាសាទថ្មដ៏ល្បីល្បាញសូមបន្តសន្ធិដ្ឋនៅលើដែនសុវណ្ណភូមិនៃកម្ពុជារដ្ឋជារៀងរហូតតទៅ